មិត្តភាពបើសិនយើងចង់បានខ្លាយទៅជាមិត្តភាពដល់យូរអង្វែងជាមួយគ្នាទីមួយយើងកុំរាប់អានគ្នាដោយគិតប្រយោជន៍បានន័យថាយើងរាប់អានគ្នាដោយត្រឹមតែជាការរាប់អានគ្មានទំនាក់ទំនងអ្វីដែលពាក់ព័ន្ធនឹងផលប្រយោជន៍ទីពីរបើសិនជាយើង ចង់គិតពីផលប្រយោជន៍គឺយើងត្រូវគិតផលប្រយោជន៍រួមបានន័យថាយើងនឹងគាត់រួមគ្នាដើម្បីបង្កើតផលប្រយោជន៍កុំឲ្យយើងតែសម្លឹងឃើញផលប្រយោជន៍របស់គាត់កុំឲ្យគាត់មកសម្លឹងឃើញផលប្រយោជន៍របស់យើងប៉ុន្តែយើងនឹងគាត់អាចនឹងសម្លឹងឃើញផលប្រយោជន៍នៃការរួមសហការគ្នាគឺផលប្រយោជន៍ដែលកើតចេញពីការរួមសហការគ្នាបានន័យថាបើពីរនាក់យើងនឹងរួមសហការគ្នាបង្កើតបានផលប្រយោជន៍ថ្មីហើយផលប្រយោជន៍នោះជាផលប្រយោជន៍ប្រកប
ទោះតែយើងគិតអំពីផលប្រយោជន៍ឲ្យបានត្រឹមត្រូវឬក៏មានយុទ្ធធនអញ្ចឹងទើបការរាប់អានរបស់យើងបានយូរអង្វែងហើយត្រង់ចំណុចនេះយើងត្រូវបើកគំនិតឲ្យធំទូលាយកុំចង្អៀតចង្អល់ហើយកុំប្រកាន់ឲ្យសោះតាមធម្មតាកាលណាយើងនឹងគាត់រួមសហការគ្នាក្នុងការធ្វើអ្វីមួយវាតែងតែមានការប៉ះពៀរប៉ះពាល់ដោយអចេតនាក្តីដោយចេតនាក្តី ตัวแต่ยังบางชัดเอาตัวเลี้ยงกับประการต่างออกเนี่ยเติบเติมหมกบานอยู่อ่างไว้เชื่อตัวเต้าเกสังเกตเคยท่าเนี่ยได้รอบอ่านเนี่ยดอยมันบานกึศปีประโยชน์ให้ได้มันบานรวมเนี่ยเพื่อเอาไว้มุ้ยดำไปเชื่อประโยชน์รวมคือรอบอ่านเนี่ยบานอยู่อ่างไว้เชี่ยงดอยแต่เนี่ยได้รอบอ่านเนี่ยดำไปรวมเนี่ยบังการประโยชน์รวมลุตราตายเชื่อมนุษย์ได้มีนกาเจ๊ดัง ភាពអត់ធ្មត់និងចិត្តទូលាយហើយជាពិសេសគឺជាមនុស្សដែលមានការយោគយល់និងអធ្យាស្រ័យខ្ពស់ទើបដំណើរការរាប់អាននោះបានយូរអង្វែង